កាន់តែរឹងមាំខ្ញុំមិនកែប្រែឲ្យរឹងមាំខ្ញុំមិនអាចធ្លាប់គិតថាយកជីវិតខ្លួនឯងទៅកែប្រែអ្នកដទៃទីពីដើមមកខ្ញុំតែតែមើលខ្លួនឯងគិតតែពីខ្លួនឯងអ្នកនេះក៏រងអ្វីដែរទេខ្ញុំចាក់ចេញពីប្រភពសិល្បៈរកការងារថ្មីហើយអីមិនត្រឡប់មកសំណឹងវិញនេះស័ក្តិសមនឹងការងារបែបនេះណាមនុស្សខ្ញុំទេកាប់ប៉ះខ្ញុំយល់ថាខ្ញុំមិនស័ក្តិសមនឹងការងារនេះទេនឹងទៅវិញត្រូវតែខំប្រឹងណា